ពីសំណាក់អ្នកស្ដាប់ប្រចាំថ្ងៃនៅក្នុងវេលាខណៈនេះដែរសូមអរគុណយ៉ាងជ្រាលជ្រៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដាននៅក្នុងវេលាខណៈនេះដែរសូមឲ្យលើកយកនូវអត្ថបទព្រមានថ្មីមួយទៀតហើយសម្រាប់ចាជូនពុកម៉ែបងប្អូនទស្សនាកំសាន្តនិងមានចំណងជើងថាស្ទើរតែមិនគួរឲ្យជឿនារីដ៏ស្រស់ស្អាតម្នាក់បានស្លាប់បាត់បង់ជីវិតទាំងវ័យក្មេងដោយសារតែមុននឹងឈានចូលទៅដល់ខ្លឹមសារនៃអត្ថបទខាងក្រោមសូមព
ដំណឹងដល់សានគ្រាមក្រុមនឹងសោកសៅជាទីបំផុតបានកើតឡើងចំពោះយុវតីម្នាក់ដោយគាត់បានទទួលមរណភាពកាលពីព្រឹកមិញនេះនៅថ្ងៃទី23ខែមិថុនាឆ្នាំ2020ដែលជាហេតុធ្វើឲ្យក្រុមគ្រួសាររបស់គាត់មានទុកជាទម្ងន់ប្រតិឧបតវៈហេតុមួយបានកើតឡើងចំពោះគាត់ទើបឲ្យគាត់ស្លាប់មកបាត់បង់ជីវិតទាំងវ័យក្មេងបែបនេះក្នុងនោះដែរបយងតាមបរិយាកាសហេតុទំព័រដែលត្រូវជាមិត្តភក្តិនៃសពបានសរសេរប្រាប់ឲ្យដឹងថា បានសរសេរប្រាប់ឲ្យដឹងថាពិតជាលឿនពេកហើយសម្លាញ់គ្នាសឹងតែមិនជឿទេថាឯងខ្លាចទៅជាបែបនេះសូមឲ្យឯងទៅឲ្យបានសុខណាសម្លាញ់បើជាមួយគ្នានេះដែរម្ចាស់កេននីវេសប៊ុករូបនេះក៏បានបញ្ជាក់ប្រាប់ឲ្យដឹងពីមូលហេតុនៃការស្លាប់ចំពោះមិត្តភក្តិរបស់ខ្លួនដែលបណ្ដាលមកពីនាងធ្លាក់ពីលើកម្មចិន្តាស្ថិតនៅផ្ទះរបស់ខ្លួនរហូតដាច់សរសៃឈាមគួរក្បាលក្រោយទទួលបានដំណឹងមរណភាពនេះរួចមកមហាជនបានសម្ដែងការសោកស្
ียมกรอมมูลนิพองได้บางจังสำหรับอัตบัตรประมีในแต่ตรงตนึงอัตบัตรข้างเลือกก็มีนตายปนังบักชมัดสมอกุ้นสมกรบเลีย